ម៉ាស៊ីនថតស្វ័យប្រវត្តិដែលដាក់ចោលនៅតំបន់ភ្នំថ្មកំបោរប្រមាញ់បានសត្វប្រភេទកម្រជាច្រើនក្រសួងបរិស្ថាននៅរសៀលថ្ងៃទី29ខែឧសភាឆ្នាំ2024បានឲ្យដឹងថាវត្តមានសត្វព្រៃជាច្រើនប្រភេទកម្រត្រូវបានថតជាប់ដោយម៉ាស៊ីនថតស្វ័យប្រវត្តិដែលក្រុមការងារបានដាក់ទុកចោលកាលពី4ខែមុននៅតំបន់ទេសភាពភ្នំថ្មកំបោរក្នុងភូមិសាស្ត្រខេត្តបាត់ដំបងក្រសួងបរិស្ថានគូបញ្ជាក់ថាមន្ត្រីជំនាញក្រសួងបរិស្ថាននិងអង្គការសត្វព្រៃនិងរុក្ខជាតិប្រចាំកម្ពុជាសហការជាមួយរដ្ឋបាលខេត្តបាត់ដំបងអាជ្ញាធរនិងសហគមន៍មូលដ្ឋានបានចុះដាក់ម៉ាស៊ីនថតស្វ័យប្រវត្តិចំនួនជាង30គ្រឿងកាលពីខែមករាឆ្នាំ2024កន្លងមកនេះនៅតំបន់ទេសភាពភ្នំថ្មកំបោរក្នុងភូមិសាស្ត្រខេត្តបាត់ដំបងដើម្បីប្រមូលទិន្នន័យជីវៈចម្រុះក្នុងការគ្រប់គ្រងផែនការអភិរក្សការការពារភ្នំថ្មកំបោរជាលទ្ធផលថតបានថនិកសត្វប្រភេទមានដោយកម្រនិងប្រភេទមានដោយបង្គួរទាំងនោះរួមមានកែឆ្មាដាវឆ្កែចចកក្តាន់ញែងតូចប្រមាសំពោចក្រអូបឆ្លុះស្វាត្រោស្វាក្តាមកន្ធឹកមន់ប្រៃជាដើមក្រសួងបន្ថែមថាការសិក្សានេះឧបត្ថម្ភថវិកាដោយសហភាពអឺរ៉ុបក្រោមគម្រោងការអភិរក្សជីវៈចម្រុះដើម្បីកាត់បន្ថយហានិភ័យនៃជំងឺឆ្លងសូមជម្រាបថាប្រទេសកម្ពុជាមានតំបន់ភ្នំថ្មកំបោរយ៉ាងច្រើនដែលភាគច្រើនស្ថិតនៅក្នុងខេត្តបាត់ដំបងកំពតនិងស្ទឹងត្រែងភ្នំថ្មកំបោរទាំងនោះមានសារៈសំខាន់យ៉ាងខ្លាំងផ្នែកប្រព័ន្ធអេកូឡូស៊ីនិងតម្លៃផ្នែកវប្បធម៌ហើយវាក៏ជាជំរកធម្មជាតិសម្រាប់ប្រភេទសត្វព្រៃជាច្រើនផងដែរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ